មនុស្សកាលណាច្បាស់លាស់លើទម្លាប់បុគ្គល បាទ ពីព្រោះបុគ្គលនឹងឯងនឹងទៅដឹកនាំគេ អឺហឹម ហើយបើបុគ្គលនឹងមានទម្លាប់ច្បាស់លាស់ដោយខ្លួនឯងមនុស្សនឹងគឺយកភាពច្បាស់លាស់នឹងទៅដឹកនាំអ្នកដទៃ អឺ តែបើមនុស្សនឹងវាមានភាពខ្ជះខ្ជាយខ្ជីខ្ជាដោយខ្លួនឯង បាទ នេះមិញយើងនិយាយថាអ្នកមិនទាន់រៀបរយអញ្ចឹងណាមិនទាន់រៀបរយអាចថាទាំងអស់គ្នាចាយលុយអត់មានអីកត់ត្រាអញ្ចឹងណាហើយទាំងអស់គ្នាធ្វើការអត់ចេះគ្រប់គ្រងបុគ្គលិកហើយអញ្ចឹងហើយមេហ្នឹងខ្ជិលទៀតណាយើងនិយាយថា1 2 3អញ្ចឹងណាលូអាចទេនេះពេលហ្នឹងណាมันអាចធ្វើចឹងបានទេត្រូវតែជៀសអាហ្នឹងឲ្យផុតពេលហ្នឹងគឺពេលសំខាន់ណាតែនៅធ្វើចឹងទៀតស្លាប់ហើយអញ្ចឹងគួរជៀស ពេលដែលមានបញ្ហាចេះបានយើងចាប់ផ្ដើមខ្វល់ខ្វាយអារឿងទុកដាក់លុយកាក់ហ្នឹងហើយបាទ បាទ ប៉ុន្តែអាពេលដែលវាអត់មានបញ្ហានោះយើងក៏ខ្ជះខ្ជាយមួយលុយកាក់ដែរហើយយើងក៏មិនសូវខ្វល់អារឿងការកត់ត្រាទុកដាក់ហ្នឹងឲ្យបានទូបួលដែរតែបើសិនបើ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 ខ្ញុំវិញខ្ញុំអាចថាសំបីតែនេះខ្ញុំយកកាបូបលុយមកខ្ញុំអាចបង្ហាញបាន បាទ ខ្ញុំគឺមនុស្សប្រឹតព្រៀងណាស់ អឺ អញ្ចឹងណា ព្រឹងចាយលុយកាក់ អញ្ចឹងទោះបីធូធាប៉ុណ្ណាល្អប៉ុណ្ណាក៏ដោយគឺខ្ញុំប្រឹតព្រៀងជានិច្ចអញ្ចឹងហ្នឹង បាទ អញ្ចឹងនៅពេលដែលយើងមានទម្លាប់ប្រឹតព្រៀងណាមានទម្លាប់ច្បាស់លាស់មនុស្សកាលណាច្បាស់លាស់លើទម្លាប់បុគ្គល បាទ ពីព្រោះបុគ្គលនឹងឯងនឹងទៅដឹកនាំគេ អឺហឹម ហើយបើបុគ្គលនឹងមានទម្លាប់ច្បាស់លាស់ដោយខ្លួនឯងមនុស្សនឹងគឺយកភាពច្បាស់លាស់នឹងទៅដឹកនាំអ្នកដទៃ អឺ តែបើមនុស្សនឹងវាមានភាពខ្ជះខ្ជាយខ្ជីខ្ជាដោយខ្លួនឯង បាទ ខ្ជិលគេហៅ បាទ អីអាគេហៅ3ខណាហ្នឹងហើយ បាទ ខ្ជិលខ្ជីខ្ជាខ្ជះខ្ជាយ អឺ អញ្ចឹងបើបើថាមានអាខ3ហ្នឹងដោយខ្លួនឯងទៅដឹកនាំគេគឺ3ខហ្នឹងទៅតរ៉ែលហ្នឹង បាទហើយជាពិសេសពេលលំបាកហ្នឹងរត់តែទៅលឿនទៀតណា ចុះបើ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 អន់ស្រាប់ បាទ បើបើអន់ស្រាប់ បាទ ហ្នឹងហើយយើងឧទាហរណ៍ថាឥឡូវយើងមើលឡានចុះ បាទ បើសិនវាល្អវិញផ្លូវពិបាកហ្មងវាមិនខូចទេ អឺ ប៉ុន្តែបើវាអន់ស្រាប់ហ្នឹងផ្លូវមិនទាន់ដឹងពិបាកផង បាទ វាខូចមុននឹងអាផ្លូវពិបាកហ្នឹងទៀតហ្នឹង បាទអញ្ចឹងទាំងអស់គ្នាជឿឲ្យបានណា3ខមិញដែលលោកលើកឡើងនេះហើយខ្ញុំជឿថាបាទសន្ទនាមួយរយៈនេះទាំងអស់គ្នាប្រហែលជាបានគំនិតគោលហើយណាតាមពិតមិនមែនគំនិតគោលទេជាគំរូរបស់ campaign មួយទៀតខ្ញុំស្រឡាញ់គំរូដែលលោកចុះទៅ500កន្លែងមិញហ្នឹងបាទគ្រាដែលកំពុងលំបាកបំផុតទាំងអស់គ្នាកុំភ្លេចភ្ញៀវអសោះបាទនេះជាគ្រាជារឿងដែលត្រូវធ្វើជាបន្ទាន់ហើយអារឿងដែលត្រូវជៀសបន្ទាន់គឺជៀស3ខហ្នឹងចេញទៅបាទឈប់ខ្ជិល កំឡុងពេលដែលសេដ្ឋកិច្ចកំពុងតែតឹងទាំងអស់គ្នាត្រូវធ្វើការដល់8ម៉ោងទៅ13ម៉ោង12ម៉ោងអីចឹងណាបាទនេះជាអ្វីដែលលោកបានសង្ខេបហើយសង្ឃឹមថាគំនិតបាទបន្តិចបន្តួចនេះអាចនឹងជួយឲ្យអ្នកទាំងអស់គ្នារឹងមាំប៉ុន្តែលោកនៅសល់អូយគំនិតលយលយហ៎អឺខ្ញុំបាទនាំលោកពិភាក្សារឿងនេះសម្ដីរបស់គាត់ណាបាទលោកនិយាយថា ចង់ភ្លឺខ្លាំងក៏បាន ភ្លឺល្មមក៏បាន ខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ